ខ្ញុំកណាមានសំណួរបើយើងបែរជាមិនសែនឲ្យពួកអ្នកតាឬជំនាងផ្ទះបែរគេមកកាច់តើយើងត្រូវធ្វើបែបណាអឹងដល់ខ្លាចម្ល៉េះយើងប្រៀបធៀបជាមួយនឹងប្រទេសមួយគេដាក់អាណានិគមលើយើងបានព្រោះយើងខ្សោយយើងខ្សោយបើកាលណាយើងខ្លាំងទាំងសេដ្ឋកិច្ចទាំងយោធាទាំងការអប់រំទាំងសុខាភិបាលយើងខ្លាំងសុទ្ធតែប្រទេសណាមកដាក់សម្ពាធលើយើងកើតយ៉ាងណាមិញពួកអមនុស្សនឹងដដែលអាត្មាពយល់ដដែលថាបើយើងមាន confident ខ្លាំងនៅក្នុងចិត្តយើងជឿជាក់ទៅលើអំពើកម្មរបស់យើងហើយអត់ខ្លាចថែមនឹងអត់ខ្លាចមួយទៀតអត់ខ្លាចថងថាបើផលកម្មមានវាល្មិចចឹងហើយអត់ខ្លាចថាតិចគេមកកាច់អត់ខ្លាចអានឹងទៀតកាច់កាច់ទៅអានឹងបើវាហេតុសមគួរដល់កាច់កាច់កាច់ទៅតែនៅឃើញកាលពីអាត្មាទៅពង្រៀនដំបូងនៅខេត្តតកែវដូចឆ្នាំ98ឬ99ហ្នឹងឯងនៅតំបន់ហ្នឹងគឺតំបន់ជឿអញ្ចឹងហើយពួកបងប្អូនអ៊ីស្លាមហ្នឹងគាត់នៅមកខាងខ្មែរយើងខ្លាចអ៊ីស្លាមរឿងអំពើរឿងស្អីស្អីនោះដល់ពេលហ្នឹងខ្មែរចាប់ផ្ដើមយល់ធัวខ្លះខ្លះអត់តន់ខ្លាំងប៉ុន្តែមាន confident ហ្មងចិត្តយល់ថាមានចាំបាច់ដល់ផ្លូវអាងឹតឯអាផ្លូវមែនតេនក៏ដោយវាត្រូវគេវែងវែងងប់ឯងហើយបើថាកម្មហ្នឹងវាត្រូវមិនចឹងឯងច្បាស់តែប៉ុណ្ណឹងអត់មានស្អីការពារខ្លួនទាំងអស់ហើយចាប់ផ្ដើមកែប្រែរបៀបរស់នៅក្នុងវត្តនឹងកុំឲ្យពួកអ៊ីស្លាមនឹងគាត់មើលងាយតទៀតមិនមែនថាគាត់ខូចទេប៉ុន្តែមកពីយើងវាអន់ពីដំបូងមកនោះឲ្យពួកគាត់មើលងាយដល់យើងរើទៅពួកនឹងធ្លាប់ទៅសកត់យើងបាននោះអញ្ចឹងគាត់រួរឿងច្រើនរឿងហ่ะប៉ុន្តែផ្លូវល្ងឹតនឹងគាត់ធ្វើដែរគាត់ទៅសូនរូបខ្ញុំកណាអាត្មាទៅដាក់ក្រោមអ្នកតាស្អីស្អីស្អីសួរថាអាត្មាមានអីការពារ No nothing nothing ប៉ុន្តែបដោតតែទៅលើកម្មផលឯងច្បាស់លាស់បើត្រូវមានកម្មមួយវាងាប់ថ្ងៃណាងាប់ទេច្បាស់ចឹងមកមានត្រូវស្អីវាអត់យល់ច្បាស់ចឹងបើអានឹងវាប្រកែគេមិនបាច់ធ្វើអាវុធទេគេធ្វើអំពើអ្នកដឹកនាំខូចខូចស្លាប់អស់បាត់ហ៎ដូចជាញោមស្រីអាត្មាពីមុនពួកនឹងតាមធ្វើបាបទៅរហូតហ្នឹងនៅពេលបយលគាត់ឲ្យយល់គាត់ដើររកគ្រូអស់ហើយនៅកន្លែងប្រកែនោះវាមិនបានដល់ពេលឲ្យគាត់ជំរុះឲ្យអស់ឈប់ខ្លាចទៅអាស្លាប់ហ្នឹងក៏មិនបែកខ្លាចដែរស្លាប់ថ្ងៃណាស្លាប់ទៅណែតែយើងដាក់តែប៉ុណ្្នឹងគ្មានស្អីគម្រាមយើងបានទេបើយើងនោះខ្លាចចេះខ្លាចចោះណាមកពួកនឹង20យើងរហូតមនុស្សយើងជាប់ត្រឹមស្លាប់ហ្នឹងហើយហើយបើយើងថាអាបើស្លាប់ថ្ងៃណាស្លាប់ទៅដាក់តែប៉ុណ្្នឹងមកមានស្អីវាឃើញទេមិនមែនថាយើងទៅប្រហែសមិនថែរសាអីទេទៅត្រូវស្លាប់អីស្លាប់ទៅប៉ុន្តែយើងប្រយ័ត្នតែបើស្លាប់ស្លាប់ទៅហេតុវាអស់ប៉ុណ្ណាវាប៉ុណ្ណឹងហើយមានអីជាងហ្នឹងអហើយតែអញ្ចឹងទៅសន្តានចិត្តយើងដាក់ព្រឹបទទួលយកតែប្រពុតមួយមកដាក់ឲ្យគាត់សមាទានសិលទៅយកប្រតនត្រ័យជាគោលមកឲ្យនឹងជាមួយនឹងព្រះអង្គទៅតាំងវានោះខ្មោចធ្វើលែងត្រូវហ្មងអូយតែយើងច្បាស់អត់តែច្បាស់
អារឿងផ្លូវលង្កិតក៏ដោយផ្លូវមែនតែនក៏ដោយដូនក៏ប្តីប្រពន្ធក៏ដោយឲ្យតែស្មោះវាគ្មានព្រួយការរោគអេតទេមែនទេហើយវាយើងស្មោះមួយប្រពន្ធឯងខ្មោចណាធ្វើកើតហើយមិនបើមិនចាំបាច់ស្មោះមួយប្រពន្ធក៏បានដែរស្មោះមួយខ្លួនឯងក៏ខ្មោចធ្វើមិនត្រូវដែរច្បាស់ហ្មងស្អីទៅគម្រាមយើងអាខ្មោចចូលយើងក៏ដោយមកវាយើងខ្លាចហ្នឹងណាហើយវាយើងឈប់ខ្លាចទៅហើយថាងប់ងប់ទៅដាក់តែប៉ុណ្្នឹងមើលដាក់ប៉ុណ្្នឹងមើលងប់ងប់ទៅឥឡូវចង់ធ្វើងប់ធ្វើទៅវាគ្មានទៅធ្វើយើងវាខ្លាចយើងធ្វើវាវិញលីសុភាប្រសងធ្វើខុសវិន័យរិះគន់បានអត់គ្មានអ្នកណាហាមឲ្យរិះគន់ទេរឿងរិះគន់សម័យពុទ្ធក៏គេរិះគន់មកក៏កោកចឹងឯងជាធម្មតាពាក្យរិះគន់វាត្រូវតែមានទៅលើអំពើខុសចឹងឯងព្រោះថាបើយើងរិះគន់ឲ្យក្នុងន័យស្ថាបនាគុំរិះគន់គំដរចិត្តខឹងរបស់យើងតែប៉ុណ្្នឹងឯអាត្មាសំណូមពរតែប៉ុណ្្នឹងមិនមែនហាមទេអេឃើញលោកធ្វើខុសគំរិះគន់អត់ដែរនិយាយចឹងឯងវាតែរិះតែធ្វើខុសវាចឹងឯងអានិសងនៃការខុសវាត្រូវគេរិះគន់ធម្មតាអញ្ចឹងពេលតែទៅយើងមើលអាការរិះគន់របស់យើងនឹងដើម្បីស្ថាបនាឬក៏ដើម្បីជន់ប្រលិចឬក៏ដោយព្យាបាទឲ្យវាងើបមុខលែងរួចខុសក៏ដោយប៉ិនបើយើងមានចេតនាថាឲ្យវាបាក់មុខឲ្យវាងើបមុខលែងរួចអាហ្នឹងព្យាបាទយើងលែងអីធ្វើខុសថ្ងៃណាមួយយើងភ្លាត់ដែរទៅបាក់មុខអញ្ចឹងដែរគិតមិនគិតចេះមកយល់ហើយអារម្មណ៍ហ្នឹងតែបើយើងរិះគន់ល្មមឲ្យគ្នាមានផ្លូវដើរហ្នឹងបើយើងគិតថាសតសាច់ញាតយើងអញ្ចឹងទៅហើយបើយើងជាមេដឹកនាំទៀតទុកថាជាកូនចៅយើងអញ្ចឹងទៅមានខុសជេរទៅហៅមកអីណាវាមិនសម្លាប់ទេជ្រុនពេជ្រមនុស្សយើងពេលខ្លះប្រកាន់នឹងចំណុចអាក្រក់របស់គេតែគេក៏មានចំណុចល្អដែលគេប្រកាន់យកដែរដូច្នេះតើមនុស្សទាំងពីរប្រភេទហ្នឹងគួរធ្វើយ៉ាងណាអឺទូនាទីរបស់យើងជួនកាលបើយើងមានទូនាទីជាអ្នក lead ជា leader យើងមិនអាចអនុញ្ញាតឲ្យមនុស្សធ្វើខុសនៅក្នុងក្រុមបានទេយើងធ្វើមិនដឹងមិនលឺមិនបានទេប៉ុន្តែបើសិនបើយើងអត់មានទូនាទីអីទេជាមនុស្សសាមញ្ញធម្មតាយើងវាអត់មានទៅចាត់ចែងរឿងនឹងកើតព្រមតរិះគន់ធម្មតាហ្នឹងបានតែបើយើងទៅតាមកំតិចល្មិចបើយើងវាអត់មានទូនាទីផងហើយម្យ៉ាងទៀតដោះចិត្តយើងកុំឲ្យវាកើតព្យាបាទសម្លឹងមើលសេចក្តីល្អរបស់គេខ្លះទៅកុំឲ្យចិត្តហ្នឹងវាដកជាប់តាកន្លែងខ្មៅខ្មៅរហូតនោះបើកភ្នែកទុកឃើញតែខ្មៅរហូតអញ្ចឹងទៅអនសមអារឿងអាក្រក់ក្នុងចិត្តយើងទៅរហូតមនុស្សសាមានល្អនឹងអាក្រក់នឹងឯងគ្មានវិណាអាក្រក់សុទ្ធហើយក៏គ្មានវិណាល្អសុទ្ធដែរវត្ថុជននេះវាកាន់ធាតច្រើនធាតតិចប៉ុណ្ណឹងល្អហ្នឹងហើយតាមពិតទៅខ្ញុំកណាអាត្មាចិត្តតែចង់ឲ្យគំនិតថាទោះបីជាយើងរិះគន់ក៏ដោយអីក៏ដោយយើងចង់ឲ្យមនុស្សកែប្រែហើយបើមនុស្សកែប្រែហើយវាជាប់ត្រឹមកែប្រែនឹងឯងកុំលើកអតីតកាលនឹងយកមកទៀតបើកាលណាយើងលើកអតីតកាលការដែលគ្នាធ្វើខុសយកមកផ្ចាញ់ដដែលយើងខ្លាចជាមនុស្សអាក្រក់ដដែលម្ដងហើយ
ទៅចាំណាយើងរិះគន់មនុស្សម្នាក់កំពុងធ្វើខុសគោលបំណងល្អបំផុតគឺឲ្យមនុស្សម្នាក់ហ្នឹងកែខ្លួនធ្វើឲ្យមនុស្សហ្នឹងដឹងខ្លួនធ្វើឲ្យមនុស្សហ្នឹងកែខ្លួនបើគេកែហើយអតីតកាលរបស់គេឲ្យវាទៅជាខ្យល់ទៅយើងទទួលអបអរសាទរថាត្រឹមមនុស្សល្អហ្នឹងពុទ្ធក៏សំដែងអញ្ចឹងណាបុគ្គលណាធ្វើអាក្រក់ពីពេលមុនលុះពេលក្រោយជាមនុស្សមានស្មារតីឈប់ធ្វើអាក្រក់តទៅទៀតដឹងខ្លួនណាដឹងមែនតើណាមិនដឹងលេងលេងហើយក៏ភ្ងាខ្លួនដឹងខ្លួនឈប់ធ្វើអាក្រក់តទៅទៀតព្រះអង្គសរសើរសរសើរថាបុគ្គលនោះប្រៀបដូចជាប្រច័ណ្ឌរួចចាកពពកអញ្ចឹងពីមុនវាអ៊ូអាប់មែនពពកវាបិទមែនឥឡូវនេះវាភ្លឺហើយចប់ធ្វើភ្លឺហ្នឹងទៅចប់ធ្វើភ្លឺហ្នឹងប៉ុន្តែយើងអត់ទេណាខ្មែរយើងអាចោលមកសៀតពីមុនវារើសអាចកោសោះណានៅតែលើគ្នាគ្នារៀនដល់ណាបាត់ជាប់បណ្ឌិតបាត់ដល់មកលឹងអានឹងវាមានប្រយោជន៍ស្អីវាពីមុនចាប់រើសខ្ចងមួយអញសោះហ្នឹងអាមុនអញ្ចឹងមិនចេះខ្មាស់គេរើសខ្ចងមួយគ្នាគេទៅដល់ណាបាត់អត់គិតទេហ្នឹងហើយមនុស្សនឹងជាមនុស្សគួរឲ្យសរសើរណាពីមុនវាស្អីស្អីទៅប៉ុន្តែឥឡូវនេះខ្លួនគេវាយ៉ាងម៉េចអានឹងទៅត្រូវគិតហ្នឹងអានឹងកាលមុនក្រលហាមសោះហ្នឹងនៅលើកអញ្ចឹងប៉ុន្តែគេទៅដល់ណាបាត់ហើយឯងនៅទាញអតីតកាលរបស់គេហ្នឹងមកបង្អាប់គេតែបើគេចេះគិតបន្តិចគាត់នឹងកំពុងប្រអាប់ខ្លួនឯងអើវាសមមុខអញ្ចឹងឯងពីមុនឈួរមុខគេសោះហ្នឹងហើយគេនៅក្រោយសោះគេវ៉ាដាច់អត់ដឹងខ្លួនបើមនុស្សងងដូចគ្នាចេះតែចេះតែអឺអើងគ្នាទៅប៉ុន្តែបើមនុស្សដែលគេយល់ការជាមនុស្សមានលក្ខណៈប្រឹងប្រែងវិញគេអត់គ្រប់គ្រងអាពាក្យនិយាយចឹងចឹងគេអត់គ្រប់គ្រងទេគេថាយ៉ោះអានេះពីមុនក្រឲ្យលហាមសោះហ្នឹងឯងឥឡូវឯណាថាហ្នឹងត្រូវហើយពីមុនយើងនៅជួមុខគេឥឡូវគេទៅបាត់ហើយណាឯងនៅអន្ទូចទេហ្នឹងតើកុំទៅធូនីស្មាសតើការធ្វើបុណ្យកឋិនណទានពិតជាបានកើតជាព្រះអិនមែនដែរឬទេខ្ញុំឮចាស់ចាស់និយាយបែបនេះបើមានពេលណាមួយអាកឋិនវាកើតត្រឹមត្រូវមែនហើយវាមានឱកាសវាគង់តបានប៉ុន្តែគ្រាន់ថាបាបមកកកោកវាទៅនៅតណាបើទៅថាកឋិននឹងទៅដើមទៅកើតព្រះអិនអកណឧទាហរណ៍ចេះណាឥឡូវថាកឋិននឹងធ្វើត្រូវវាបានពូចប្រអិនមួយមែនចុះប៉ុន្តែកម្មដែលជាពូចរបស់យើងឧទាហរណ៍ថាប៉ិនក្របលងចុះយើងដាក់ទៅក្នុងធុងធំមួយមិនបដិសេធទេរូបតបុណ្យវាឲ្យកំណើតល្អហើយប៉ុន្តែក្របលងនឹងមកប្រមាណដូចម៉ាឡានកម្មាស់ចឹងណាហើយយើងធ្វើកឋិនម្ល៉េះដងឧទាហរណ៍ធ្វើកឋិន10ដងមកជីវិតនឹងបានពូជប្រអិននឹង10គ្រាប់ហើយយកទៅលាយជាមួយនឹងអាបាបមកកកោកទៀតនោះណាដែលស្មើនឹងម្ល៉ានកម្មាស់ហ្នឹងប៉ិនគ្រាប់ល្ងដូចគ្នាពូជកម្មដែលឲ្យកើតប្រអិនហ្នឹងប៉ិនគ្រាប់ល្ងណាប៉ិនគ្រាប់ល្ងហើយនឹងអាបុនផ្សេងៗទៀតក៏ប៉ិនគ្រាប់ល្ងដែរ
ហើយអាបាបច្រើនទៀតកើតម្ដងប៉ិនក្របងកើតម្ដងប៉ិនក្របងកើតម្ដងប៉ិនក្របងខឹងគេម្ដងប៉ិនក្របងជេរគេម្ដងប៉ិនក្របងច្នែនគេម្ដងប៉ិនក្របងច្រើនហើយយកទៅលាយគ្នាមាឡានកម្មាហើយនៅពេលផ្លាស់ជាតិម្ដងគេជ្រើសយកតែមួយយកទៅកើតឧទាហរណ៍អញ្ចឹងណាមានថាអាបុណ្យកឋិននឹងឲ្យកើតប៉ិនមែនប៉ិនធ្វើកឋិន10ដងស្មើនឹង10ក្របនៅក្នុងក្របលងោរាប់ពាន់លាននៅក្នុងនឹងដែលមានបាបរាប់ពាន់ក្របហើយសង្ឃឹមហ្មងមិនបដិសេធទេថានឹងពិតជាបានប៉ិនមែនបើចាប់ត្រូវវាហើយចុះចាប់កាលត្រូវបើបាបរាល់ថ្ងៃចេះយល់ហ៎វាមិនមែនឲ្យតែកឋិននឹងប៉ិនមែននឹងមកឥឡូវនឹងណាឥឡូវឧទាហរណ៍ចឹងយល់ហ៎យល់ហើយផ្លាស់ជាតិម្ដងចាប់បានតែមួយទេហើយអាបុនកើតប្រអិននឹងមានតែ10គ្រាប់ទេហើយអាត្រូវធ្លាក់នៅរក់នោះមកលៀនគ្រាប់ឧទាហរណ៍អញ្ចឹងទៅចាប់ទៅចាប់តាណាទៅអញ្ចឹងខំធ្វើកថាណាស់ហ្នឹងដល់មែនទេវៃគ្នាពេញផ្សារវិរិយធម្មាសុថាតើមានបច្ច័យយ៉ាងម៉េចបានបុគ្គលប្រាថ្នាជាប្រពុតបច្ចេកពុតសាវកពុតខុសខុសគ្នាអញ្ចឹងខុសគ្នាអញ្ចឹងមកពីចិត្តវាខុសគ្នានោះណាចិត្តដោយអត្ថវិចិត្តដោយគិតឃើញផ្សេងផ្សេងគ្នាវាមិនដូចគ្នាទេមនុស្សកើតមកមុខក៏អត់ដូចគ្នាដោយសារអីដោយសារចិត្តវាគិតខុសគ្នានោះឯងចំណុចចាប់ផ្ដើមនៃភាពជោគជ័យនេះសួរថាមនុស្សស្លាប់ដោយហេតុប៉ុន្មានយ៉ាងអឺហេតុច្រើនណាស់ប៉ុន្តែសរុបមកមានមួយគឺដាច់ខ្យល់មរណៈនឹងចែកជា2កាលមរណៈនិងអកាលមរណៈអឺយើងយល់ន័យជាខ្មែរមកថាស្លាប់ដោយអស់អាយុឬក៏អស់បុណ្យនឹងហើយស្លាប់ដោយចៃដន្យកាលមរណៈនឹងគឺស្លាប់សមគួរតាមកាលឧទាហរណ៍ថាអាយុកាលប្រមាណ75 80អីគាត់ស្លាប់ចឹងវាសមហើយអាយុប៉ុណ្ណឹងស្លាប់ហ្នឹងវាសមតាមកាលតែបើត្រូវស្លាប់ដោយជំងឺរាតត្បាតឬក៏ដោយគ្រោះថ្នាក់ចរាចរណ៍ត្រូវគេសម្លាប់ពីក្មេងហៅថាអកាលមរណៈស្លាប់មិនតន់ដល់កាលពេលវេលាស្លាប់មុនបើយើងប្រៀបជាមួយនឹងរបស់កំប៉ុងមួយគេថាដល់ delay វាទៅអស់ប្រើលេងកើតមួយទៀតវាខូចមុន delay ប៉ុន្តែខូចមិនក៏ដោយប្រើអត់កើតដូចគ្នាស្លាប់យ៉ាងណាក៏ស្លាប់ដូចគ្នាទទួលស្គាល់វាថាសិតតែជាការពិតស្ដេចដំរីសខ្ញុំកណាសួរក្នុងព្រះអភិធម្មតើវិភូតារម្មនិងអភិភូតារម្មគឺជាអ្វីតើទតិលម្បណៈគឺជាអ្វីដែរនៅពាក់ព័ន្ធអភិធម្មបន្តិចញោមមិនធ្លាប់រៀនមិនយល់ទេបើយល់ទៅក៏អត់យល់ទេប៉ុន្តែបើយល់បន្តិចកាលណាយើងចែកវិធ័យចិត្តវាមាន2វិធ័យមានតាមបញ្ញទ្វាគឺចិត្តដែលវាកើតតាមភ្នែកតិចចមោះអណ្ដាតកាយតាមទ្វានឹងអត់មានវិភូតារម្មណ៍និងអវិភូតារម្មណ៍ទេតាមនឹងគេមានពាក្យហៅ4មានពាក្យថាអតិបរតារម្មណ៍បរិអ
បរតារម្មណ៍មហន្តារម្មណ៍អតិមហន្តារម្មណ៍នឹងតាមទ្វារ5នេះអារម្មណ៍ណាសំឡេងជារូបអីវាប្រមូលច្បាស់ខ្លាំងផាំងផាំងមកមើលទៅច្បាស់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 អារម្មណ៍បែបហ្នឹងហៅថាមហន្តារម្មណ៍ណាវាល្មមវាអត់អាចដល់តាទាលំបណ្ណកើតនឹងហៅថាមហន្តារម្មណ៍ជាវ័នកើត7កណៈបានអីណាមួយទៀតវាដោយសារអារម្មណ៍នឹងកាន់តែតូចមានតែវាអត់ច្បាស់ទេឮសំឡេងមកតឹងតិចប៉ុន្តែយើងអត់ដឹងថាជាសំឡេងអីចាប់អត់បានទេតែវារៀងអត់កម្រើកបន្តិចអានឹងហៅថាបរតារម្មណ៍អារម្មណ៍តូចសំឡេងនឹងក៏វាតូចរូបនឹងក៏វាតូចមើលមិនច្បាស់ក្លិននឹងក៏វាមកបន្តិចបន្តិចវាអត់ប្រកាសថាជាក្លិនអីអានឹងដោយសារភវង្គអតីតៈនឹងកន្លងទៅចលនៈនឹងវាកន្លងទៅច្រើនដងវារត់មកដល់តែប្រវាំងភឹងភឹង2 3អញ្ចឹងទៅអត់ឡើងជីវ័នរួចទេអានឹងហៅថាបរតារម្មណ៍នឹងតាមបញ្ញាទ្វាហើយមួយទៀតវាអត់ឆ្លងកាត់មកវិថីទ្វាទេវានៅតែប្រវាំងចលនៈចលនៈចលនៈហើយផុតទៅអត់ឡើងមកកាន់ទ្វាសោះនឹងហៅថាបរតអតិបរតារម្មណ៍គឺតូចមែនទែនដូចគណៈពេលយើងដេកលក់សំឡេងមកប៉ះតិចដែរប៉ុន្តែវាអត់ឲ្យយើងដឹងអីទេខណៈដូចរៀងងើងងតិចតិចមែនទែនដែលឡាយតាមមโนទ្វាទៅតាមមโนទ្វាដែលមិនពាក់ព័ន្ធនឹងផ្នែកតិចចំណដាតកាយចិត្តហ្នឹងឯងឬក៏វាកាត់បន្ទាប់ពីផ្នែកតិចចំណដាតកាយអត់សំទុំមិននិយាយដល់ចិត្តហើយវាកាត់ទៅតាមមโนទ្វាអញ្ចឹងបើរឿងណាអារម្មណ៍ណាវាច្បាស់គិតទៅចាប់ឃើញគិតទៅឃើញគិតទៅឃើញហ្នឹងអាច្បាស់ច្បាស់អានឹងហៅថាវិភូតារម្មណ៍ប៉ុន្តែវាតាមវិថីចិត្តទេតាមមโนទ្វាទេហើយបើគិតទៅវាអត់សូវច្បាស់ចិត្តនឹងវាគិតទៅរឿងស្អីមួយវាមិនសូវច្បាស់ហៅថាអវិភូតារម្មណ៍មិនច្បាស់ហើយតតិលំបណៈគឺជាអ្វីតតិលំបណៈវាមកពីពាក្យដើមថាតាំងនិងអាលំបណៈអាលំបណៈនឹងវាคลายពាក្យដែលយើងប្រើរាល់ថ្ងៃយើងអត់ហៅអាឡាំនឹងទេយើងហៅថាអារម្មណ៍នឹងអាឡាំបណៈនឹងមានន័យថាវាតោងយកវាចាប់យកតាំងនោះមានន័យថាវាចាប់យកតោងយកនៅអារម្មណ៍ដដែលនោះដែលជាវ័នដឹងហើយមានន័យថានៅក្នុងវិថីហ្នឹងវាមកតាមលំដាប់វារហូតទៅជីវ័ន7កណៈហ្នឹងអស់ទៅតតិលំបណៈវាធ្វើការ2ក្រឹកទៀតអានេះបើឧទាហរណ៍វិញលោកឧទាហរណ៍ថាឧទាហរណ៍ទៅបរិជាហ្នឹងតំពីអាហារហ្នឹង7ក្រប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 ហើយក៏លេបគ្រឿកគ្រឿក2គ្រឿកទៅអស់ទៅអាគ្រឿក2ហ្នឹងគឺជាតតិលំបណៈមានន័យថាវាប្រមូលនៅអារម្មណ៍ដែលជីវ័នដឹងហើយហ្នឹងដូចលេបចូលអញ្ចឹងប៉ុន្តែនេះអ្នករៀនអភិធម្មមិនយល់ណាមិនរៀនអភិធម្មពិបាកស្ដាប់ទេអាតអ៊ីសានអញ្ចឹងការរិះគន់មិនវិញថាការរិះគន់ស្ថាបនានិងរិះគន់ខុសឆ្គងនោះនិយាយឲ្យចំចំមកដូចគុណនិយាយចំចំតាឧទាហរណ៍ថាបុគ្គលណាមួយជាបុគ្គលពេលយើងអាចថាឈ្មោះបានយើងអាចនិយាយចំឈ្មោះបានឧទាហរណ៍ដូចជាពេលទេវតាធ្វើខុសចឹងព្រះអង្គបានប្រកាសប្រាប់ព
ភិក្ខុសង្ឃទាំងឡាយថាទេវទត្តគឺជាបុគ្គលពាលជាបុគ្គលដែលមិនគួរសេពគប់ឡើយចំតាមានខ្វៀងណាប៉ិនគាត់ថាបំណងពុទ្ធនិយាយហ្នឹងខឹងណាអត់ទេហើយមិនបានព្រះអង្គប្រកាសដើម្បីកុំឲ្យពួកភិក្ខុសង្ឃហ្នឹងសេពគប់ព្រោះទេវទត្តកំពុងតែប្រមូលមនុស្សទៅចឹងនិយាយចំចំតាមានអីថាពេលចំអញ្ចឹងក៏បានដែរបុគ្គលនេះជាបុគ្គលលាមកនេះឈ្មោះនេះជាបុគ្គលលាមកជាមនុស្សមិនល្អទេការប្រព្រឹត្តរបស់បុគ្គលហ្នឹងមិននាំមកនៅសេចក្តីចម្រើនឡើយប៉ិនស្មើឯងពាក្យនិយាយស្មើវាអត់ខឹងតែនិយាយបានប៉ិនយើងមើលរិះគន់តាម Facebook មើលបើមិនអានេះអានោះគេនេះអាហ្នឹងដែលថ្មចង់និយាយ វាចេញពីការប្រមាថនៅក្នុងចិត្តពេញភៀផនសួរថាអាត្មានៅណារងឯងនៅបណ្ដោះអាសន្ននៅអូស្ត្រាលីបាទដូចយើងនិយាយពីបុគ្គលនេះអាក្រក់បុគ្គលនោះអាក្រក់ប្រាប់កូនយើងអញ្ចឹងកូនណាមនុស្សនេះមនុស្សអាក្រក់ណាកូនកុំសែបគប់ជាមនុស្សអាក្រក់ទេជាបុគ្គលមិនល្អឡើយឃើញរិះគន់ណាហើយប្រាប់គេអត់ឲ្យសែបគប់ទៀតប៉ិនយើងស្ដាប់ទៅតិចឯងតិចរិះគន់មែនប៉ិនរិះគន់តិចប្រាប់ណាបុគ្គលនឹងបុគ្គលពាលទេកុំសែបគប់បុគ្គលនឹងអាក្រក់ទេប៉ិនណាក្នុងចិត្តអីអនុគ្រោះកូនកុំឲ្យកូនយកតម្រាប់តាមកុំឲ្យកូនសែបគប់រិះគន់អញ្ចឹងតែថាឡើងឋានសួគ៌ដោយលើកទៅដាក់នោះបើជេរបចោគ្នាណាអាត្មាមិនគ្រប់ត្រួតទេតែមិនបិទសិទ្ធមិនឲ្យរិះគន់ទេរិះគន់ក្នុងលេខលក្ខណៈអញ្ចឹងមានហេតុផលត្រឹមត្រូវហេតុអីបានជាខ្ញុំថាបុគ្គលនឹងអាក្រក់នេះមើលកន្លែងនេះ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 ចង្អុលលុច្បាស់ច្បាស់ហ្មងអូនដែនបងផាន់បងផាន់ហេតុអ្វីបានជាគ្រប់រូបរបស់ព្រះពុទ្ធនីមួយនីមួយតំណាងរូបគោមន់ដើករូបនេះអញ្ចឹងអញ្ចឹងមនុស្សជាអកាត់តម្រូវឧទាហរណ៍ថាសមណៈគោដំអីចឹងទៅលើអពាកគោគោដាក់រូបគោមួយទៅហើយចិត្តថាទៅជាលើករឿងនេះរឿងនោះថាអត់សោះហ្នឹងប៉ាកែមកទៅលើកមកពីកោណាគៈម្នាក់កោណាគៈមកកោនិងនាគៈកោណាគៈម្នាក់មិនសត្វនាគទេកន្លែងហ្នឹងប្រែថានំមាសមកកណកៈកន្លែងហ្នឹងមិនប្រែថានាគទេប្រែថាមាសមានន័យថាពេលប្រសូតហ្នឹងគឺថាវាមានមាសមានពេជ្រកើតឡើងអីចឹងណាហ្នឹងគេដាក់ឈ្មោះអញ្ចឹងហើយលឺអាពាកនាគៈនាគៈនោះហ្នឹងដាក់រូបនាគមួយទៅនិយាយរួមទៅគឺខណៈស្ទងពាកខណៈប្រហែលប្រហែលដាក់រូបប្រហែលប្រហែលដាក់រូបយកគ្មាននៃអប់រំស្អីគ្មានទេអាត្មាមិនដែលទៅគូរឿងហ្នឹងអត់សង្ឃវត្តនាពេលមនុស្សស្លាប់នៅឈ្មោះសង្ឃវត្តនាសួរថាពេលមនុស្សស្លាប់ហេតុអ្វីគេដុតក្រដាសនៅចុងជើងសពហើយដុតមិនឲ្យដាច់ទៀតតើធ្វើនេះត្រូវឬខុសបើត្រូវមានន័យបែបណាបើខុសមានន័យបែបណាអានឹងវាជាប្របីនីចិនអីចឹងទៅទម្លាប់ជំនឿគេអញ្ចឹងទៅប៉ុន្តែ
អត់ក៏វាមិនអីមានស្អីទេប៉ុន្តែថាគេខុសនឹងគេខឹងពេញនឹងឯងប៉ុន្តែគាត់ថាអាត្មាមិនធ្វើទេអត់ប្រយោជន៍អាកដាស់ដុតនឹងរស់កស៊ីមិនកើតងាប់រហិតតែលែងកើតទៅទៀតទេដង្ហើមមានដើរទៅមុខលោកគ្រូគិតថាទទួលសិល8ហើយសូមសិល5តើដាច់សិល8ឬទេអានោះលើចេតនារបស់យើងបើយើងរសារអបោសិតហើយស្រាប់តែយើងទេឥឡូវអត់ចង់សារអបោសិតទេសារនិច្ចសិលវិញអាហ្នឹងវានៅត្រឹមនិច្ចសិលវិញប៉ុន្តែកណ្ដាជួនកាលឧទាហរណ៍ថាគាត់ជួយសូត្រគេអីចឹងទៅឃើញចាស់ចាស់គាត់រសារសិល5ហ្នឹងអត់ចេះសូត្រទេគាត់នាំសូត្រទៅគាត់រសារអបោសិតទេប៉ុន្តែគាត់ជួយសូត្រឲ្យវាមានគ្នាទៅអត់អីទេព្រោះចេតនាវាអត់ទៅបើចេតនាទៅមកវាដាច់ញាតិញោមគាត់ខ្លាចអត់ទៅនឹងអត់ព្រមរៀនអចេតនានឹងឲ្យយល់ហើយគាត់ខ្លាចគាត់ហ៊ានសូត្រទេព្រោះខ្ញុំសិល8ហើយខ្ញុំបោសិតឯងទៅជួយសូត្រនឹងដាច់អ8ទៅចូលអ5វិញហើយបើសិលនឹងសូត្រទៅដាច់លោកដាច់មុនណាព្រោះលោកអ្នកថាមុនគិតមើលមើលក្រែងថាតាមលោកតែឯងលោកក៏មិនមែនទៅកាន់សិល5ឯណាលោកគ្រាន់ថាឲ្យគេតាស្រីភិមេជគុណម្ចាស់កណាចង់សួរថាតើប្រសងអាចឆាន់មហូបដែលគេសែនបានអត់ឲ្យតែគេប្រគេនរបស់ខ្មោចឯងក៏ឆាន់បានបើគ្រាន់តែបើយើងមានរបស់ថ្មីក្រៅពីសែនប្រគេនវាល្អជាងតែប៉ុណ្្នឹងសុផលវានតើការគោរពជំនាញផ្ទះខុសដែរឬទេលោកគុណតើគោរពនឹងគោរពមិនបើយើងគោរពរស់សេចក្តីសុខនឹងឯងវាបន្ថយគុណភាពខ្លួនឯងបើសិនជាយើងក្រាន់តែមានឯមានគណៈផ្សព្វផ្សាយមេត្តាឯធម្មតាអត់មានថ្វាយនេះថ្វាយនោះអីទេអត់គោរពក្នុងន័យសុំសុខអានឹងបានអត់ខុសតែបើគោរពសុំសុខកុំថាចំនៀងផ្ទះគោរពពុទ្ធក៏ដោយដូចនិយាយមិញអញ្ចឹងថ្វាយអង្គមពុទ្ធក៏ដោយថ្វាយអង្គមលោកសង្ឃក៏ដោយថ្វាយសុំសុខហ្នឹងណាខុសទាំងអស់មិច្ឆាទិដ្ឋិទាំងអស់អមែនមិច្ឆាទិដ្ឋិថាវាអត់បានបើសុំបានមានស្អីសុំវាអត់បានណាហេតុវាផ្សេងអាសុកហ្នឹងវាមានហេតុផ្សេងដើម្បីកើតសេចក្តីសុកមិនមកពីសុំទេកំឡោះចាស់កំឡោះចាស់ចិត្តស្មោះនេះឈ្មោះខ្ញុំកណាអោយដំណមានអាគ្រូសុំអោយអោអោយអាត្មានឹងសុំអោយដំបូនមានខ្ញុំកណាបន្តិចពេលម្ដាយឪពុកស្លាប់អស់តើយើងជាកូនត្រូវធ្វើបុណ្យបែបណាទៅបញ្ជូនបុណ្យទៅអោយគាត់ធ្វើតាមទម្លាប់តាមប្រពៃណីក្នុងនាមជាកូនគឺតេខានុប្បទាននៅក្នុងទូនាទី5របស់កូនណាបើឪពុកម្ដាយនៅរស់មានទូនាទី4មានការចិញ្ចឹមមានការជួយទុកទរៈមានការតម្កល់វងឲ្យបានល្អធ្វើខ្លួនសមគួរជាអ្នកទទួលមរតកអានឹង4ហ្នឹងពេលដែលគាត់រស់នៅចុងក្រោយតេខានុប្បទានអឺតេខានុប្បទានហ្នឹងអង្គដែលយើងត្រូវធ្វើមានតែ2គឺថាយើងឲ្យយើងជូនអីដល់អ្នកមានសិលហើយយើងឧទ្ទិសដោយចិត្តមេត្តាចំពោះអ្នកស្លាប់នោះប៉ិនគ្រាន់ថារបៀបនៃការធ្វើនោះពុទ្ធអត់កំងទេតិចក៏ដោយមួយស្រាក់ក៏ដោយមួយចានក៏ដោយមួយវែកក៏ដោយស្រួលអញ្ចឹងហើយវាយើងមានច្រើនធ្វើច្រើនទៅអត់ទ
តាអីទេអឺដិញសុផននៅកម្ពុជាក្រោមពីកម្ពុជាក្រោមសួរថាតើបញ្ញានឹងចាត់ផ្សេងគ្នាយ៉ាងណាការគិតរបស់យើងគឺគិតដោយបញ្ញាឬដោយចិត្តហើយជាបច្ច័យដល់គ្នានឹងគ្នាយ៉ាងណាបញ្ញាជាចេតសិកចិត្តគឺជាវិញ្ញាណចិត្តនឹងហៅច្រើនរឿងហៅថាវិញ្ញាណក៏បានហៅថាចិត្តក៏បានហៅថាបណ្ឌរៈហៅថាមនៈមโนនោះហតយៈបើសិនចិត្តទាំងអស់ហើយបញ្ញាវាជាចេតសិកចិត្តដែលតួចិត្តសុទ្ធនឹងគ្រាន់តែដឹងរឿងឯងតែអត់បានវិនិច្ឆ័យទេអត់មានវិនិច្ឆ័យថាជាស្អីជាស្អីជាស្អីគ្រាន់តែដឹងគ្រាន់តែដឹងលឺម៉ាំងនឹងដឹងឃើញទៅដឹងជារូបជាសម្លេងជាអីប៉ិនឲ្យកើតទៅជាការយល់ដឹងទៅជាស្អីអត់មានទេចិត្តនឹងអត់មានទេតែបញ្ញាមានលក្ខណៈដឹងនៅសភាវៈដែលកំបាំងដឹងបច្ច្រាស់ពីមោហៈអាមោហៈវាបិទបាំងសភាវៈមោហៈល្ងងហ្នឹងគឺវាបិទបាំងសភាវៈអត់ឲ្យដឹងដល់បញ្ញាវាហែកភាពងងឹតចេញវាភ្លឺដឹងច្បាស់នៅសភាវៈដែលកំបាំងហ្នឹងបញ្ញាប៉ុន្តែលក្ខណៈបញ្ញាគឺជាកុសលគណៈពេលមនុស្សមានទ្រិកមានល្បិចយើងថាមនុស្សនេះមានបញ្ញាឆ្លាតអាហ្នឹងមិនមែនទេអាហ្នឹងលក្ខណៈមនសិការៈអាប្រកែគិតណាប្រកែគិតរត់ទ្រិករត់ល្បិចអីហ្នឹងមិនមែនបញ្ញាទេអាហ្នឹងបញ្ញាជាសោភណធម៌កើតឡើងគឺល្អហ្មងបញ្ញាហើយវាមានទំនាក់ទំនងគ្នាជានិច្ចបានកើតឡើងបានដូចខ្ញុំមិនណាស់ថាធ្លាប់លើកឧទាហរណ៍អញ្ចឹងថាចិត្តដូចជាទឹកអញ្ចឹងរីឯចេតសិកដូចជាគ្រឿងផ្សំជា ingredients ដែលផ្សំទៅក្នុងទឹកនឹងឲ្យកើតទៅជាទឹកអីមួយហើយនៅពេលដែលចែកជាឥន្ទ្រីយ៍វាធ្វើការផ្សេងផ្សេងគ្នាចិត្តនឹងផ្នែកធំរបស់វាគឺមនន្ត្រីមនន្ត្រីគឺគ្រាន់តែដឹងរឿងឯងដឹងរឿងដល់ទៅបញ្ញានេះវាមានឈ្មោះថាជាបញ្ញន្ត្រីជាបញ្ញន្ត្រីគឺវាធ្វើរឿងដឹងរឿងកំបាំងកំបាំងហ្នឹងអ្វីដែលកាលងឹតលងឹតគឺបញ្ញាហ្នឹងបើកទាំងអស់បើកសភាវៈតាមសេចក្តីពិតចេះវាធ្វើការគ្នាដាច់ពីគ្នាមិនថាអត់ទេវានៅតែជាមួយគ្នាប៉ុន្តែនៅពេលដែលវាកើតឡើងបើបញ្ញាកើតឡើងខ្លាំងចិត្តក៏វានៅកើតដែរតែវាអត់ប្រកបខ្លាំងឯងឧទាហរណ៍ថាទឹកអញ្ចឹងណាចាំទឹកមួយសិនទឹកមានលក្ខណៈជ្រួតជ្រាបមានលក្ខណៈសើមមានលក្ខណៈរាវលក្ខណៈវាតែប៉ុណ្្នឹងឯងយើងធ្វើអីតែវាមានតែប៉ុណ្្នឹងប៉ុន្តែនៅពេលដែលគេឆុងកាហ្វេមានជាតិកាហ្វេច្រើននៅពេលហ្នឹងយើងនិយាយពីកាហ្វេយើងអត់មានអារម្មណ៍ជាមួយទឹកទេយើងផឹកកាហ្វេមួយកែវសិនប៉ិនធាតពិតគឺទឹកកាហ្វេទឹកក៏នៅក្នុងហ្នឹងអាជាតិកាហ្វេក៏នៅក្នុងហ្នឹងប៉ុន្តែយើងដោតសម្ដៅទៅលើកាហ្វេហ្នឹងជាងទឹកយើងមិនមែនប្រែយើងមិនមែនថាផឹកទឹកទេយើងថាផឹកកាហ្វេអាត្មាថាកាហ្វេដូចជាបញ្ញាអញ្ចឹងវានៅមួយទឹកដដែលនោះនៅមួយចិត្តដដែលនោះហើយនៅពេលណាដែល
ដាក់គ្រឿងផ្សំផ្សេងឧទាហរណ៍ដូចជាហេរិផ្សំជាមួយវាមួយទឹកហ្នឹងលក្ខណៈខ្មាស់បាបខ្ពើមបាបកាលណាយើងនិយាយពីហេរិយើងអត់នឹកពីចិត្តទេនឹកប៉ុន្តែអូលក្ខណៈវាគឺខ្មាស់បាបខ្ពើមបាបដូចជាពេលដែលយើងឆុងតែអញ្ចឹងទឹកវានៅនឹងដែរប៉ិនគេមិនហៅតែផឹកទឹកទេគេហៅផឹកតែផ្ដោតទៅលើតែនឹងច្រើនប៉ិនវានៅតែទឹកនឹងដដែលអញ្ចឹងទឹកនឹងគឺជាវត្ថុរាវមួយសម្រាប់ឲ្យ ingredients ចេតសិកទាំងអស់ផ្សំហើយនៅក្នុងសម្លមួយចានវាមានធាតុផ្សំច្រើនបើចិត្តយើងបងអោនទៅលើស្អីនោះវានឹងប្រកបឧទាហរណ៍ថាបើយើងចង់ដឹងសាបឬប្រៃយើងដឹងច្បាស់មកអានឹងសាបឬប្រៃចិត្តនឹងដឹងក្នុងរឿងហ្នឹងប៉ុន្តែបើយើងចង់ដឹងផ្អែមឬក៏មិនផ្អែមអានឹងយើងបងអោនទៅរកផ្អែមប៉ុន្តែសាប្រៃនៅហ្នឹងថានៅហ្នឹងដែរតែយើងអត់យកវាជាសំខាន់ទេអញ្ចឹងមកចេតសិកទាំងអស់ហ្នឹងវាកើតរួមគ្នាយ៉ាងហោចណាស់7ច្រើនផុតជាង37ប៉ុន្តែវាដើរតួនាទីអាណាខ្លាំងជាងអញ្ចឹងទៅវាយកអានឹងយកមកធ្វើទៅដូចតោសមូលចិត្តតោសមូលចិត្តមានចេតសិកជាង20កើតជាមួយប៉ុន្តែដោយសារអាតោសចេតសិកវាដើរតួធំជាងគេបានហៅថាចិត្តហ្នឹងជាតោសមូលចិត្តឃើញទេបញ្ញាបុណ្យសុំសួរមួយទៀតតើតសម្មាទិដ្ឋិយល់ត្រូវទៅលើអ្វីខ្លះបើយើងនិយាយយល់ត្រូវអត់ទាំងអស់ប៉ុន្តែបើយល់ត្រូវមែនទែនជាតួបញ្ញាហ្នឹងគឺឃើញទៅដល់ខន្ធធាតុអាយតនៈហ្នឹងច្បាស់ហ្មងទៅដល់ចិត្តចេតសិករូបហ្នឹងច្បាស់ឃើញដល់ហេតុនៃអំពើហេតុនៃវិបាកដល់កុសលដល់អកុសលហេតុយ៉ាងនេះវាបង្កើតផលអញ្ចេះផលអញ្ចេះវាមកពីហេតុអញ្ចេះវាសមគួរគ្នាអញ្ចឹងត្រូវតាមលក្ខណៈពិតនៃធម្មជាតិលើកជាឧទាហរណ៍ងាយថាឧទាហរណ៍ទេណាកណ្ដឧទាហរណ៍ថាពេលយើងគ្រុនពោះវៀនពិនិត្យទៅឃើញថាមេរោគនៅអប៉ិនដិសិតឬក៏មេរោគគ្រុនពោះវៀនឃើញច្បាស់អញ្ចឹងហើយដល់យល់ខុសយល់មិនថាខ្មោចកាច់ថាត្រូវអំពើអាហ្នឹងយល់ខុសហ្នឹងគឺជាឧទាហរណ៍ទេប៉ុន្តែបើនិយាយពីយល់ត្រូវមែនទែនហ្នឹងគឺឃើញទៅដល់កម្មនិងវិបាករបស់កម្មហ្នឹងហើយតើនៅក្នុងបនស្រន់មានយល់អាហ្នឹងណាឃើញទេតើនៅជឿអំបោះក្រុមមានយល់អាហ្នឹងណាអត់យល់មានតែមិនយល់ទេវាយល់ខុសចិត្តអាណិតហ្នឹងវាចេះតែប្រាប់ឃើញដល់សភាវៈហ្នឹងឯងតាមសេចក្តីពិតថានេះបើឲ្យមែនទេតើថានេះជាទុកឃើញច្បាស់ចឹងហ្មងថានេះជាហេតុនាំឲ្យកើតទុកថានេះសុខពិតនេះជាផ្លូវទៅកាន់សេចក្តីសុខពិតដោយផ្ដើមដោយការយល់ត្រូវហ្នឹងអាហ្នឹងបានហៅថាសម្មាទិដ្ឋិមិនក្រណជាជា logic ទេណាខណៈនេះសមហេតុផលសមហេតុផលអីតិចតួចសមទៅនិយាយអញ្ចេះអាហ្នឹងមិនមែនទេអាហ្នឹងគាត់ថាលក្ខណៈមនសិការៈខណៈយើងគិតទៅទេត
តែសម្មាទិដ្ឋិដែលជាតួបញ្ញាគឺដឹងបរមត្តតាមសេចក្តីពិតឧទាហរណ៍ថាឥឡូវសំឡេងកើតឡើងគេជេរម៉ាំងមកសំឡេងគេស្អីជាធម្មជាតិមួយយ៉ាងកើតឡើងជាសត្វទៅរូបហើយចុះអាចិតដែលកើតឡើងនឹងស្អីជាអកុសលវិបាកកចិត្តវាសមគួរទទួលអាហ្នឹងសមណាសម្មាទិដ្ឋិវិនិច្ឆ័យបានមិនញ៉ាំងចិត្តឲ្យក្រោតខឹងទេប៉ុន្តែដែលយល់ថាគេអ្នកមកបៀតបៀនអញឯងគេអ្នកជេរអញគណៈយល់ថាមានគេហ្នឹងខុសមួយបែបអត់មែនជាសម្មាទិដ្ឋិទេចុះជាលក្ខណៈសម្មាទិដ្ឋិហ្មិចនៅក្នុងគេនេះវាអត់មាននរណាគេទេអ្វីដែលចេញពីមាត់គេមកជាសំឡេងហ៎ច្បាស់ជាសំឡេងទេជាសំឡេងជាសត្វរូបហើយវាកើតព្រោះអីអាសំឡេងជេរនោះកើតព្រោះតោសមូលចិត្តដែលកើតក្នុងរូបមួយនោះវិញ្ញាណអាពាកជេរនោះចេញមកឃើញជាយន្តឃើញជាសរីរៈយន្តមកបកើតចេញមកអញ្ចឹងហ្នឹងយល់ដល់សភាវៈអញ្ចឹងសម្មាទិដ្ឋិនិយាយអស់គឺយល់អញ្ចឹងយល់ច្បាស់អញ្ចឹងតែបើយល់ថាគណៈគេជេរអញនេះយល់ខុសតាំងពីគេហ្នឹងម៉េះវាមិនមានគេណាទេរូបនឹងជាអាយ៉ងរបស់កិលេសតាមនុស្សជេរយើងនឹងអាមាត់ដែលចេញមកនឹងវាគ្រាន់តែជាអាយ៉ងតាអាយ៉ងយល់ពីអាយ៉ងវាអ្នកបំរើវាគ្រាន់តែគេយកមកប្រើឲ្យចេញជាស្អីតាអាអ្នកបជាមែនទេកិលេសក្នុងចិត្តនោះឯកិលេសហ្នឹងមិនមែនគាត់ទៀតជាធម្មាអាហ្នឹងរយល់ធោះបាននិយាយទៅវាឆ្ងាញ់មិនសូវយល់និយាយទៅមិនដឹងនិយាយអីទេយល់ទៅសម្មាទិដ្ឋិបើមិនយល់អវិធម្មទេដកចងរបស់ចេញដកយន្តក៏ថាដកជឿខាងក្រៅចេញឲ្យតែជឿថាអាខាងក្រៅនាំមកសុខហ្នឹងសិតតាសັບមិច្ឆាទិដ្ឋិទាំងអស់តែបើសេចក្តីសុខកើតពីការគិតត្រូវការប្រតិបត្តិត្រូវការប្រព្រឹត្តត្រូវយល់ចេះវិញអាហ្នឹងសម្មាទិដ្ឋិអាហ្នឹងនិយាយឲ្យវាងាយស្ដាប់ណាគិតល្អនិយាយល្អធ្វើល្អហ្នឹងហើយអត់មានលោកគ្រូណែឲ្យទេសេចក្តីសុខពពុទ្ធគ្រាន់តែជាគ្រូបង្ហាញផ្លូវយើងប៉ុណ្ណឹងអត់មានផ្ដល់សេចក្តីសុខអីប៉ាប៉ិនក្បាលចាយឲ្យយើងអត់ទេហើយយល់អាហ្នឹងហើយឈប់ថ្វាយអង្គមព្រះឲ្យអស់ក៏ឈប់ទៅអត់បញ្ហាអីទេបើសិនជាថ្វាយអង្គមអញ្ចឹងអត់ព្រមចាប់ដើមយល់អ្វីដែលព្រះអង្គបានសំដែងហ្នឹងអស់ម៉ោងប៉ុណ្ណឹងហើយខ្ញុំកណាថ្មានៅតែនិយាយអញ្ចឹងគឺថាមានញាតិញោមគាត់ហត់ចំនួនអាត្មាឃើញអាត្មានិយាយហើយញាតិញោមនៅតែអញ្ចឹងនៅតែនិយាយអញ្ចឹងធ្វើម៉េចបើវាអញ្ចឹងអាត្មាមិនបន្តទេពីព្រោះថាអាត្មានិយាយដូចវាចកអន្តីអញ្ចឹងភ្លឺអុយយល់ទៅទៅវត្តលោកចងឲ្យទៀតល្ងឹតទៀតទៅវត្តគេស្រោចទឹកឲ្យទៀតទៅវត្តគេកាត់គ្រោះឲ្យទៀតវាល្ងឹតទៀតទៅអញ្ចឹងធ្វើម៉េចបើគាត់ទៅសែបគប់តែអញ្ចឹងអាថ្ងៃណាជួបគ្នានិយាយទៀតយល់បានប៉ុណ្ណាយកប៉ុណ្ណឹងតិចងាប់អស់អាត្មាក៏ងាប់ដែរប៉ុន្តែស្ដាយស្ដាយថាពន្លឺធัวហ្នឹងវាភ្លឺណាស់ណាភ្លឺណាស់ណាអីមិនក៏យើងមិនយកមិនក៏ធ្វើជាបុគ្គលភពទាំងដែលកំណត់នៅមានយកហ្នឹងហើយប៉ុណ្ណឹងចាស់សូមនមស្ការលាចម្រើនពរលា